ញុំបាទហ៊ុនស្រីវត្តសូមជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ជាទីមេត្រីមេត្រការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃច័ន្ទទី28ខែសីហាឆ្នាំ2017នេះរួមមាន USAID ស្នើរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យអង្គការ NDI បន្តការងារឡើងវិញគណៈបកអំណាចខ្មែរពិចារណាធ្វើបាតកម្មករណីចាប់ខ្លួនប្រធានបកនេះរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកស្ដាប់ជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាអង្គការផ្ដល់ជំនួយធំមួយរបស់អាមេរិកស្នើដល់រដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យអង្គការ NDI បន្តការងារឡើងវិញដើម្បីធានាដល់ការបោះឆ្នោតឆ្នាំក្រោយប៉ុន្តែមន្ត្រីបកកណ្ដាលអំណាចនិយាយថាកម្ពុជាមិនត្រូវការជំនួយរបស់អាមេរិកនោះទេរីកាបន្តដោយលោកពេជ្រចម្រុងក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃទី28សីហាឆ្នាំ2017នេះអ្នកនាំពាក្យស្ដីទីនៃទីភ្នាក់ងារសារអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិលោក Clayton McCleskey បានសម្ដែងការសោកស្ដាយចំពោះការសម្រេចបិទអង្គការមនុស្សធម៌អាមេរិកឈ្មោះវិទ្យាស្ថានជាតិប្រជាធិបតេយ្យឬអង្គការ NDI ហើយដែលរដ្ឋាភិបាលបានបណ្ដេញបុគ្គលិកអង្គការនេះចាកចេញពីប្រទេសកម្ពុជាជាបន្ទាន់ក្នុងរយៈពេល7ថ្ងៃអ្នកនាំពាក្យអង្គការ USAID ស្នើឲ្យរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអនុញ្ញាតឲ្យអង្គការមនុស្សធម៌មួយនេះបន្តដំណើរការរបស់ខ្លួនឡើងវិញដោយថាដើម្បីជាប្រយោជន៍ប្រជាពលរដ្ឋខ្មែរនិងដំណើរការបោះឆ្នោតនៅឆ្នាំ2018ខាងមុខកាលពីថ្ងៃទី23សីហាកន្លងទៅនេះរដ្ឋាភិបាលបានប្រកាសបិទអង្គការ NDI ដោយចោទថាអង្គការនេះមិនបានចុះបញ្ជីជាមួយក្រសួងការបរទេសកម្ពុជានិងខកខានកាតព្វកិច្ចបង់ពន្ធប៉ុន្តែពីថ្ងៃបន្ទាប់អង្គការ NDI បានចេញសេចក្តីថ្លែងការណ៍ច្រានចោលការចាត់ប្រកាសនេះដោយថាខ្លួនបានបំពេញការងារផ្នែកលទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាអស់រយៈពេលជាង25ឆ្នាំមកហើយអង្គការអាមេរិកមួយនេះបន្តថាខ្លួនបានដាក់ពាក្យស្នើសុំចុះបញ្ជីកាលពីថ្ងៃទី21កញ្ញាឆ្នាំ2016និងថានោះជាកំហុសរបស់ក្រសួងការបរទេសខ្មែរដែលមិនបានឆ្លើយតបក្នុងរយៈពេល45ថ្ងៃតាមការកំណត់នៃច្បាប់ស្តីពីអង្គការសមាគមអ្នកនាំពាក្យគណបកប្រជាជនលោកសុខអេសានមានប្រសាសន៍ថាកម្ពុជាលែងត្រូវការជំនួយរបស់អាមេរិកទៀតហើយលោកចោទថាសហរដ្ឋអាមេរិកហាក់កំពុងមានចេតនាទុច្ចរិតនិងចង់កេងចំណេញអ្វីមួយដោយថាកម្ពុជាលែងត្រូវការជំនួយទៅហើយប៉ុន្តែប្រទេសមហាអំណាចមួយនេះនៅតែស្នើឲ្យគេទទួលយកជំនួយរបស់ខ្លួនម្ចាស់គេវាចម្លែកត្រង់ម្ចាស់គេមិនឲ្យជួយយើងចង់ជួយនេះវាយ៉ាងម៉េចអានេះខ្ញុំយល់ថាការចង់ជួយនេះវាមានមកកប់ទៅដល់បាយកលណាមួយដើម្បីមហិច្ឆតារបស់មហាអំណាចតែគេដែរអត់ប្រកាសជួយទេអានេះយើងយ៉ាងម៉េចយើងនៅតែខំជួយចាប់ខំម្ចាស់ផ្ទះគេជួយឬមួយក៏យើងអនុវត្តទៅតាមម្ចាស់ផ្ទះគេមិនចង់ឲ្យជួយណាណាវាចឹងហើយមិនក៏ចង់ជួយមិនវាមានផលចំណេញអីខ្លះឬវាខាតអីខ្លះនឹងខ្ញុំយល់ថាវាដូចជាវាហួសហេតុសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណរាលើកឡើងថាការបិទអង្គការ NDI នេះនឹងធ្វើឲ្យកម្ពុជាធ្លាក់ចុះការទទួលស្គាល់ផ្នែកលទ្ធិប្រជាធិបតេយ្យនិងកំណើនវិនិយោគដោយថាករណីនេះក៏នឹងធ្វើឲ្យសហគមន៍អន្តរជាតិដកការទុកចិត្តពីរដ្ឋាភិបាលកម្ពុជាអត់បានទទួលការហៅថាសិទ្ធិក្នុងការបង្កើតទេសកម្មភាពនៅកម្ពុជាទេចាំហើយបានខ្ញុំគិតថាអន្តរជាតិក៏ពិបាកផ្ដល់ជំនឿទៅលើការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែរបាទថារដ្ឋអាមេរិកឲ្យតម្លៃលើសកម្មភាពជាតបតែងនឹងផ្អែកទៅលើសកម្មភាពរបស់ NDI ច្រើនហើយរដ្ឋាភិបាលជប់ឲ្យមានសកម្មភាពអានេះវាធ្វើឲ្យសកម្មភាពជាតបតែងមួយចំនួនត្រូវបានសហរដ្ឋអាមេរិកគិតថាវាថយចុះជាតបតែងនៅតំបន់ណាមួយឬក៏ប្រទេសណាមួយវាថយចុះវាអាចវាឈមទៅថ្ងៃក្រោយគេដកគេហៅថាការជាទុកចិត្តក្នុងការលើកស្ទួយជាតបតែងហើយបើមិនការដកស្ទួយការលើកទឹកចិត្តទៅលើការជាតបតែងនៅតំបន់ណាមួយបានន័យថាការវិនិយោគការរស់ស៊ីក៏វាត្រូវថមថយតាមនោះដែរបរិយាកាសនៃការវិនិយោគបាទជុំវិញការបិទអង្គការ NDI នេះទូតអាមេរិកប្រចាំកម្ពុជាក្រសួងការបរទេសអាមេរិកអង្គការសហប្រជាជាតិនិងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិបានរិះគន់រដ្ឋាភិបាលកម្ពុជាដោយថាលោកហ៊ុនសែនគួរបញ្ឈប់សកម្មភាពគំរាមកំហែងទាំងនេះដោយថាបើពុំដូច្នោះទេលទ្ធផលបោះឆ្នោតឆ្នាំ2018នឹងពុំអាចជឿទុកចិត្តបានឡើយការបិទអង្គការ NDI ធ្វើឡើងបន្ទាប់ពីអង្គភាពសារព័ត៌មានដែលគេថាស្និទ្ធនឹងរដ្ឋាភិបាលបានចុះផ្សាយថាអង្គការ NDI បានជួយរៀបចំនិងជ្រោមជ្រែងឲ្យគណបកប្រឆាំងផ្ដួលរំលំរដ្ឋាភិបាលក្នុងការបោះឆ្នោតឆ្នាំជាតិនៅឆ្នាំ2018ខាងមុខខ្ញុំពេជ្រចម្រុង VOD ភ្នំពេញ
បាទកាលពីចុងសប្តាហ៍មុនប្រធានគណៈបកអំណាចផ្នែកត្រូវបានតឡាការសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារ5ឆ្នាំពាក់ព័ន្ធនឹងការរិះគន់ការបញ្ជូនកងទ័ពទៅព្រំដែនជាមួយនឹងប្រទេសឡាវនៅថ្ងៃនេះប្រធានស្តីទីគណៈបកអំណាចផ្នែកព្រមមានថានឹងធ្វើបាតកម្មប្រឆាំងទៅនឹងការចាប់ខ្លួនប្រធានតនេះរីកាបន្តដោយលោកណាសុភីប គណៈបកអំណាចខ្មែរបានដឹងថានឹងពិចារណាក្នុងការរៀបចំបាតកម្មនៅពេលខាងមុខដោយអះអាងថាដើម្បីទាមទារឲ្យមានយុត្តិធម៌ដល់ប្រធានគណៈបកនេះដែលត្រូវបានរដ្ឋាភិបាលចាប់ខ្លួនក្រោយពេលដែលរិះគន់ការបញ្ជូនកងទ័ពទៅព្រំដែនជាមួយប្រទេសឡាវក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃទី23ខែសីហានេះប្រធានស្តីទីគណៈបកអំណាចខ្មែរលោកស៊ុងសុផាន់បានថ្លែងថា ក្រោយពីធ្វើសមាជរបស់គណៈបកនៅខែក្រោយនេះលោកនឹងមានការពិចារណាពីការរៀបចំធ្វើបាតកម្មប្រឆាំងការចាប់ខ្លួននិងការកាត់ទោសប្រធានគណៈបកអំណាចថ្មៃលោកស៊ុនស្រីរដ្ឋាដោយថាដើម្បីស្វែងរកយុត្តិធម៌ឲ្យអតីតប្រធានគណៈបកនេះបើមិនជាអស់ជម្រើសក្រោយអំពីការសម្អាតឲ្យបានជឿរឿងប្រធានគណៈបកនេះហើយយើងអាចឈានទៅចូលដល់ការគិតគូរពាក់ព័ន្ធនឹងបាតកម្មតែទោះបីជាយ៉ាងណាក៏ដោយដូចខ្ញុំជម្រាបចឹងយើងគោរពច្បាប់ យើងមិនចង់ធ្វើអ្វីដែលឲ្យស្ថានភាពកំពុងតែតានតឹងទេណាមួយជាបោះឆ្នោតផងតែយើងមិនអាចមើលឃើញនៅពីអយុធធម៌ចំពោះលោកទូនរាជការបានទេយើងត្រូវតែរកវិធីដើម្បីទប់ស្កាត់រកវិធីដើម្បីទប់ទល់រកវិធីដើម្បីបោះឆ្នោតលោកស៊ុនសេរីរដ្ឋាត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី13ខែសីហាឆ្នាំ2017នេះបន្ទាប់ពីលោកបានសរសេរបង្ហោះលើ Facebook រិះគន់ក្រោយពេលបញ្ជូនកងទ័ពទៅព្រំដែនពីមានចំនួនជាមួយឡាវក្រោយមកលោកស៊ុនសេរីរដ្ឋាបានធ្វើលិខិតលាលែងពីតំណែងប្រធានគណៈបកដើម្បីជៀសវាងច្បាប់ស្ដីពីគណៈបកនយោបាយរំលែកគណៈបកនេះបើសិនជាប្រធានគណៈបកជាប់ទោសអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជា លោកស៊ុនយារ៉ាមានប្រសាសន៍ថាលោកមិនចាប់អារម្មណ៍នឹងការលើកឡើងរបស់លោកស៊ុនសុផាន់ទេដោយលោកថាអ្នកដែលចង់ប្រឆាំងនឹងច្បាប់ជាសិទ្ធិរបស់បុគ្គលនោះចាប់មនុស្សមិនមែនជាថាចាប់ណាគេចាប់ពឹងលើច្បាប់អញ្ចឹងដូច្នេះអ្វីដែលគេបន្តធ្វើដើម្បីប្រឆាំងច្បាប់ជារឿងរបស់គេចំណុចនេះគឺខ្ញុំមិនមានយោបល់អីទាំងអស់បាទ លោកស៊ុនសេរីរដ្ឋាត្រូវបានតឡាការផ្ដន្ទាទោសដាក់ពន្ធនាគារ5ឆ្នាំព្រមទាំងពិន័យជាប្រាក់10លានរៀលកាលពីថ្ងៃទី25ខែសីហានេះពាក់ព័ន្ធនឹងសំណុំរឿងបញ្ចេញមតិលើ Facebook ប្រមាថកងទ័ពកម្ពុជាជុំវិញចំនួនព្រំដែនជាមួយឡាវប៉ុន្តែការសម្រេចនេះត្រូវបានភរិយានិងមេធាវីលោកស៊ុនសេរីរដ្ឋាលើកឡើងថាជារឿងអយុត្តិធម៌ដោយពុំមានធៀបសមគ្រប់គ្រាន់ដាក់បន្ទុកកូនក្តីលោកនោះទេ ខ្ញុំណាតសុភីវីអូឌីភ្នំពេញបាទយ៉ាងហោចណាស់មនុស្សម្នាក់បានស្លាប់នៅម្នាក់ទៀតរងរបួសក្នុងហេតុការណ៍បាក់រណ្ដៅដីជីករ៉ែមាសមួយកន្លែងនៅក្នុងស្រុកសម្បូរខេត្តក្រចេះនៅថ្ងៃនេះអធិការនគរបាលស្រុកសម្បូរលោកប៊ុនឈឿនប្រាប់វីអូឌីថាហេតុការណ៍បាក់រណ្ដៅដីជីករ៉ែមាសនោះកើតឡើងនៅភូមិអូពូឃុំក្បាលដំរីស្រុកសុកស្រុក ក្នុងស្រុកសម្បូរដោយបੰដាលឲ្យកម្មកមម្នាក់ស្លាប់ពេលបញ្ជូនទៅដល់មន្ទីរពេទ្យនិងម្នាក់ទៀតរងរបួសដៃឆ្វេងនិងប្រអប់ជើងខាងឆ្វេងកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យលោកបន្តថាអាជីវកម្មរករោគរ៉ែមាសនេះជារបស់ឯកជនម្ចាស់ឈ្មោះលោកកុងប៊ុនញៀងរស់នៅក្រុងក្រចេះលោកប៊ុនឈឿនបានមិនអាចបញ្ជាក់ថាអាជីវកម្មនេះស្របច្បាប់ឬក៏យ៉ាងណានោះទេដោយថាសមត្ថកិច្ចកំពុងស្រាវជ្រាវលោកអធិការបន្តថាអ
ូរស័ព្ទលេខ0929192902និង06050501050បានងារទៅរឿងដីធ្លីវិញពលរដ្ឋរស់នៅជាង140គ្រួសារអង្គថាកាលពីពេលកន្លងមករដ្ឋាភិបាលបានយកដីពួកគេទៅធ្វើជាបន្ទាយទាហានហើយនៅឆ្នាំ2000ថានឹងប្រគល់ដីនោះឲ្យពួកគេវិញប៉ុន្តែមកដល់ថ្ងៃនេះពួកគាត់មិនទាន់ទទួលបានដីនោះមកវិញទេនៅថ្ងៃច័ន្ទនេះស្នើពួកគេបានស្នើទៅដល់រដ្ឋាភិបាលជួយអន្តរាគមន៍ពន្យាការដោះស្រាយបញ្ហាដីធ្លីឲ្យបានចាប់ឆាប់ចប់ខណៈដែលបញ្ហានេះអស់បន្លាយជាង10ឆ្នាំមកហើយរីកាបន្តដោយកញ្ញាខាន់លក្ខិណាពលរដ្ឋជាង140គ្រួសាររស់នៅសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញអំពាវនាវឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងរដ្ឋមន្ត្រីក្រសួងការពារជាតិពន្យល់ការដោះស្រាយបញ្ហាដីធ្លីឲ្យពួកគាត់ខណៈដែលរឿងនេះបានអស់បន្លាយជាង10ឆ្នាំតំណាងពលរដ្ឋលោកជាសុកប្រាប់វិយោគនេះនៅថ្ងៃទី28ខែសីហានេះថាកាលពីឆ្នាំ1987ក្រសួងការពារជាតិបានយកដីពួកគាត់ជាង9ហិកតាធ្វើជាបន្ទាយទាហានហើយសន្យាថាប្រគល់ឲ្យពួកគាត់វិញនៅឆ្នាំ2000លោកបន្តថាជាង10
ปีปอนด์ดอมเปิลดอมเปิลดอกไฟบรรจบจมวยคางตองตัวเจ้าอาณาวัตตัวเลยได้ตำนวนปนแปะหมดดอกคายดอมเปิลนำปีปอนด์ดอมเปิลนี่ให้ปุ๋ยจุนขยมนี่อาพบนะขมิ้นตัวบานกาดอกไฟเอาไว้เต้ในยัยเต้าปุ๋ยขยมบานเตรมไตกระดาบานเตรมไตหรือคัดสำหรับปีต่อเลือดไตบรรนุโลกบรรต่อแทนปัจจุบันนี้ปุ๋ยควอนมีการปลุกระดมได้สากองตัวได้รู้เนื้อตีนุบานปุ๋ยได้นุเถื่อจะได้ล่อลู่ไอประชีพบรอดใส่เตียนขณะได้กระสู้มันต้อนดอกไฟเอาไว้ปุ๋ย
hay cả chuông xa phía chia khuôn quạt nít có quạt sầm lạch nghe quạt ấy nè sao xong tới sầm lạch xong ai phụ nhóm nắng hay quạt mình ăn được quạt xong dễ tới bờ dễ sao phải sắp hả ai cả xa miếng cục quạt tầng ớ màn mà ớ hay tập con tay quạt ta chê mình cho ăn được quạt dương mà ta thua ban ta cả đà ai hướng đi mẹn tay chê nào là phẩm phơi khăn វិយោគនេះមិនអាចសូមការឆ្លើយតបពីអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិបាននៅឡើយទេដោយទូរស័ព្ទចូលគ្មានអ្នកទទួលក្រុមពលរដ្ឋទាំងនោះប្រមានថាប្រសិនបើក្រសួងការពារជាតិមិនព្រមដោះស្រាយទេពួកគាត់នឹងនាំគ្នាទៅតវ៉ានៅតាមស្ថាប័នពាក់ព័ន្ធនានាដើម្បីទាមទារយកដីនោះមកវិញហើយឲ្យរដ្ឋាភិបាលចេញបានកម្មសិទ្ធិឲ្យពួកគាត់ដោយដែលមាននៅក្នុងចំណារបស់រដ្ឋាភិបាលចេញឲ្យក្រសួងអនុវត្តការពីថ្ងៃទី2ខែ
ដោយសារតែការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមនិងការប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមនិងសិប្បកម្មឲ្យដោះស្រាយសំណងជូនពលរដ្ឋនិងបញ្ជីឲ្យផ្លាស់ប្តូររបៀបនៃការកាត់ថ្លៃទឹកឡើងវិញដោយអ้างថាលោកទៅតែដឹងថាតម្លៃទឹកនៅក្រុងភ្នំពេញមានការកើនឡើងដែលធ្វើឲ្យអ្នកប្រើប្រាស់ត្រូវបង់ច្រើនដោយអ្នកប្រើច្រើន លោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃទី23ខែលោកបានបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកចោមប្រសិទ្ធឲ្យទៅធ្វើការជាមួយនឹងរដ្ឋកោទឹកដើម្បីឲ្យរដ្ឋកោទឹកវិលត្រឡប់ទៅអនុវត្តរូបមន្តដើមវិញនិងបញ្ជាឲ្យសងប្រាក់ទៅប្រជាពលរដ្ឋវិញនៅទឹកប្រាក់ដែលបានយកលើសពីពលរដ្ឋលោកសរសេរថាថ្ងៃនេះខ្ញុំទៅតែបានដឹងថាតម្លៃទឹកនៅទីក្រុងភ្នំពេញមានការកើនឡើ
ការអំពាវនាវរបស់ខ្ញុំក្នុងការបញ្ចុះតម្លៃទឹកវាដែលមិនអាចតោងរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកចោមប្រសិទ្ធបានដល់ឡាយទេភ្លាមៗបន្ទាប់ពីលោកហ៊ុនសែនមានប្រតិកម្មរដ្ឋកោតទឹកស្វ័យយ័តក្រុងភ្នំពេញបានចេញសេចក្តីជូនដំណឹងនៅថ្ងៃនេះដែលបានសុំទោសចំពោះការគណនាថ្លៃទឹកថ្មីរបស់ខ្លួននៅថានឹងធ្វើការកែតម្រូវរបៀបគណនាតាមរូបមន្តចាស់វិញដែលថានឹងសងប្រាក់ដល់អតិថិជននៅតម្លៃប្រា
นแต่ลงทาวิหะใบโดยฉียืดเปลบันเตยหายลงบันทานทาปัญหาที่บันดาลมกปีการตรุษปินเนตปีกระสุนอุตสาหกรรมนังสปกัมนังรัตกรตักมันเมียนเทียบซีสังวะคณีดาบันดอยเมียนปัญหาแบบนี้ว่าเมียนไปจุ่มไหลไปลงบันไดเอาไว้ได้ยืมจุ่มไหลนะคะให้ได้รูปเก็บในคาลังถวายตักนั้นกระทรวงอุตสาหกรรมนังสปกัมไปที่มันบานมีครูอยู่บ่อมันบานสักบ่อบางทีมันระเบียบในค่าแต่ผู้ที่ทุนนั้นโดยเฉพาะการจุดนั้นอย่างนี้ครับก็โดยเรียรอมาคลายมาออกนั้นมันได้ละอ่านวัดคือสายสงครามให้มันออกก็โดยนั้นนี่คือการเปลี่ยนผู้ใดแต่ที่มาวันเดือนนี้ก็ไปกรมรักพังได้ท่าจำนัดการวัลลงนิยรมันตรนี้คือเฟื่องล่างบรรทออปีโลกบ้านประกาศบรรจอดำไล่ตักตะอกรรมกอรงจะดำมาตำแหล่ปีมวยปอนปีโรยเรียลมองนาตรำปรำใบโรยเรียลนครองมวยไม้กิมจับปิดไงตีมวยใครกันยาต่อเติมบารถาพิบาลบันเจงอนุกรัตมวยโดยพระปิ่นในตะดอนเนจเจ้าสำรามปีวิวปีกาลหายประชมมุกตะนังเพลย์ฉบับในตลาดกาเตียพองปนตายนตามมอตุนเลขนงคายกระเจมีนกาเจ้าสำรามนขนงตะตุนเลยังอนาธบไตยประตูใบจีนตินุมีนกาณทงสำรามกระดอยริกาบันตอโดยกัญญาทันจันสุธิรีสำรับกรุบประเภทจีบิเซทางพลาสติกหนึ่งปลอดสนาสำหรับจอบมะฮบอาหารตระบานบาโจตะขนงตะตุนเล็กแค่กระเจบาตุใบเจียนอตินุเมียนดะทงสำรับหนึ่งเมียนสละบังหันซาอปรมอจุยกาเปียปาริทานก็ได้
តាមការសង្កេតដោយផ្ទាល់ភ្នែករយៈពេលប្រហែល2ម៉ោងនៅល្ងាចថ្ងៃទី25ខែសីហាត្រង់មាត់ទន្លេចំណុចខាងមុខសាលមហោស្រពខេត្តក្រចេះឃើញថាអ្នកដែលបោះចោលសំរាមទៅក្នុងទឹកទន្លេនោះគឺភាគច្រើនជាប្រជាពលរដ្ឋដែលទៅអង្គុយលេងនិងមួយចំនួនទៀតជាអ្នកទៅហាត់ប្រាណនៅទីនោះនាពេលល្ងាចប្រធានមន្ទីរបរិស្ថានខេត្តក្រចេះលោកឆាយដួងសាវុធទទួលស្គាល់ចំពោះសកម្មភាពចោលសំរាមផ្ដេសផ្ដាសនេះតែលោកថាអ្នកដែលប្រព្រឹត្តទង្វើបែបនេះមានចំនួនតិចតួចតែប៉ុណ្ណោះលោកថាការគ្រប់គ្រងទៅលើបញ្ហានេះមានការលំបាកដោយសារការចោលសំរាមក្រៅធុងនេះក្លាយទៅជាទម្លាប់របស់ប្រជាពលរដ្ឋទៅហើយដែលពិបាកនឹងកែប្រែប្រព្រឹត្តទម្លាប់ប្រជាពលរដ្ឋជាដូចជាមិនងាយនឹងកែគាត់ទេយើងមានដតធុងរំលងចំណាំតាយើងមានមានមួយចំណែកទីទួចអត់មិនមែនកើតឡើងទេប្រសិនបើគាត់អ្នកដែលមកពីភ្នំពេញឬមួយអ្នកធ្វើដំណើរគឺគាត់ឈប់គាត់ដាក់ក្នុងធុងសំរាមយ៉ាងណាក្តីលោកថាខាងមន្ទីរមានចំណាត់ការទៅលើបញ្ហានេះផងដែរដោយលោកថាក្នុងករណីជួបផ្ទាល់នឹងភ្នែកខាងមន្ទីរនឹងហៅមកណែនាំអប់រំចំណែកឯក្នុងករណីធ្ងន់ធ្ងរនឹងធ្វើការផាកពិន័យទៅតាមច្បាប់លោកថាបញ្ហាសំរាមនេះលោកបានប្រកល់តួនាទីឲ្យខាងស្រុកខាងក្រុងជាអ្នកទទួលខុសត្រូវបន្តហើយខាងក្រុងជាអ្នកប្រកល់តួនាទីនេះឲ្យអ្នកទទួលមើលការយ៉ាងណាក្តីខាងមន្ទីរនៅតែបន្តមើលការខុសត្រូវដដែលហើយនឹងមានការកោះប្រជុំជាហោហែទៀតផងបើតាមអនុក្រឹត្យរបស់រាជរដ្ឋាភិបាលសម្រាប់បុគ្គលបោះចោលសំរាមតាមទីសាធារណៈនឹងត្រូវទទួលបានការផាកពិន័យជាប្រាក់ចាប់ពី 10,000 រៀលទៅ 20,000 រៀលទៅតាមប្រភេទនៃសំរាមក្នុងករណីបុគ្គលបង់ប្រាក់ពិន័យមិនតាមពេលវេលាកំណត់ការពិន័យនឹងត្រូវបង់ពិន័យកើនចំនួនពី2ដងទៅ3ដងហើយបើមិនបង់ក្នុងរយៈពេល90ថ្ងៃនោះទេអាជ្ញាធរនឹងរៀបចំសំណុំឯកសារប្តឹងទៅតុលាការនាងខ្ញុំសញ្ញចាន់សុធារី VOD ភ្នំពេញបាទកសែត The Cambodia Daily ត្រូវបានរដ្ឋាភិបាលកំណត់ឲ្យបង់ពន្ធចំនួន6,300,000 ដុល្លារឲ្យបានត្រឹមថ្ងៃទី4ខែកញ្ញាបើមិនបានតាមការកំណត់ទេនឹងត្រូវបិទអ្នកគ្រប់គ្រងព័ត៌មាននេះចាត់ទុកចំណាត់ការរបស់រដ្ឋាភិបាលជាចេតនាចង់បិទជាជាងការដោះស្រាយបញ្ហាបង់ពន្ធរីកាព័ត៌មាននេះដល់កញ្ញាហៀងសុគន្ធារីកាសែត The Cambodia Daily មានប្រតិកម្មថាការបន្តបែកធ្លាយព័ត៌មានអំពីរឿងពន្ធដារទៅកាន់ប្រព័ន្ធផ្សព្វផ្សាយដែលស្នើរដ្ឋាភិបាលជាបន្តបន្ទាប់គឺជាសកម្មភាពមួយបង្ហាញថារដ្ឋាភិបាលមានបំណងឈប់ឲ្យសារព័ត៌មានរបស់ខ្លួនមានវត្តមានតទៅទៀតជាជាងការសម្របសម្រួលគ្នារឿងពន្ធដារសេចក្តីថ្លែងការណ៍មួយរបស់សារព័ត៌មាន The Cambodia Daily ចុះថ្ងៃទី28ខែសីហានេះបានឲ្យដឹងថាចៅវាងបោះពុំលោកស្រី Deborah Chrysostel បានបដិសេធចំពោះដំណាភិបនៃការទារពន្ធរបស់រដ្ឋាភិបាលកម្ពុជាមកលើស្ថាប័នខ្លួនហើយថាសកម្មភាពបែកធ្លាយព័ត៌មានជាបន្តបន្ទាប់ទៅកាន់ប្រព័ន្ធផ្សព្វផ្សាយគាំទ្ររដ្ឋាភិបាលចុះផ្សាយនោះគឺជាសកម្មភាពជំរុញការបិទ The Cambodia Dailyសរសេរនៅក្នុងសេចក្តីថ្លែងការណ៍នោះលោកស្រី Chrysostel មានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាគ្រប់គ្រងប្រព័ន្ធពន្ធដារដោយមិនមានស្តង់ដារវិជ្ជាជីវៈភាពសម្ងាត់ឬដំណើរការជាមូលដ្ឋានច្បាប់ការបែកធ្លាយព័ត៌មានជាបន្តបន្ទាប់អំពីករណីរបស់ពួកយើងទៅកាន់ប្រព័ន្ធផ្សព្វផ្សាយស្និទ្ធរដ្ឋាភិបាលបង្ហាញថាវាជាការបង្ខំឲ្យស្ថាប័នពួកយើងត្រូវបិទជាជាងការព្យាយាមសម្របសម្រួលដោយស្មោះត្រង់បើសិនជាយើងត្រូវបងពុនពិតប្រកបមែននោះក្រៅពីនេះស្ថាប័នព័ត៌មានអន្តរជាតិមួយនេះក៏អំពាវនាវដល់សហគមន៍អន្តរជាតិក៏ដូចជារដ្ឋាភិបាលជុំវិញពិភពលោកឲ្យជួយនិងធ្វើយ៉ាងណាកុំឲ្យស្ថាប័នមួយនេះត្រូវបានបិទនៅពេលខាងមុខឆ្លើយតបទៅនឹងបញ្ហានេះអ្នកនាំពាក្យក្រសួងព័ត៌មានលោកអុកកំសែងមានប្រសាសន៍ថាប្រសិនបើកាសែត The Cambodia Daily មានបំណងចង់ស្វែងរកការពិតឬតវ៉ាអ្វីពាក់ព័ន្ធនឹងបញ្ហានេះសារព័ត៌មាននេះគួរតែសរសេរលិខិតជាផ្លូវការទៅកាន់ក្រសួងព័ត៌មានហើយលោកថាមិនគួរណាចុះផ្សាយតាមរយៈប្រព័ន្ធផ្សព្វផ្សាយឡើយព្រោះវាបណ្តាលឲ្យមានភាពចលាចលនិងយកច្រឡំនៅក្នុងសង្គមមិនធ្វើជាលិខិតពាក់ព័ន្ធនឹងការយកពន្ធរឿងគាត់ក៏ត្រូវឆ្លើយតបពីជាផ្លូវការមិនមែនចុះផ្សាយយ៉ាងទេវាអត់មានលបែងខ្លោងគ្នាតាមថាព័ត៌មានចឹងឯងមានគាត់ចង់រកអីដែលគាត់ចង់នឹងការពិតឬថាការបង្ពន់អីគាត់ត្រូវឆ្លើយតបពីគេលីដែលសមឬគេគាត់ត្រូវតែមកជួបនៅស្ថាប័នពាក់ព័ន្ធព្រោះអីមិនអាចបោះសម្ដីទៅមកចឹងវាធ្វើឲ្យធៀបការនោះវល់កាលពីថ្ងៃទី4សីហាកន្លងទៅរដ្ឋាភិបាលបានចេញព័ត៌មានសម្ងាត់មួយបង្ហាញថាស្ថាប័នកសែត The Cambodia Daily បានជំពាក់ពន្ធរដ្ឋាភិបាលរយៈពេល10ឆ្នាំសរុបជាថវិកាចំនួន20,000,000 រៀលឬស្មើនឹង6កណ្ដោសញ្ញា
ប្រមាណ3លានដុល្លារអាមេរិកព័ត៌មានបន្តថាកសែតនេះត្រូវបងពន្ធឲ្យបានមុនថ្ងៃទី4កញ្ញាឆ្នាំ2017បើពុំនោះស្ថាប័ននេះនឹងត្រូវបិទព័ត៌មានជុំវិញករណីការខកខានបងពន្ធរបស់សារព័ត៌មាន The Cambodian Daily នេះត្រូវបានសារព័ត៌មានស្និទ្ធជាមួយរដ្ឋាភិបាល Fresh News បានទម្លាយឯកសារជាបន្តបន្ទាប់ពាក់ព័ន្ធករណីនេះកាសែត The Cambodian Daily ក៏បានសរសេរផងដែរថាការបែកធ្លាយឯកសារមុនបែបនេះគឺជាសកម្មភាពរំលោភច្បាប់ពន្ធដារមេត្រា 94នៃរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាហើយថាប្រទេសកម្ពុជាដែលលីគឺជាសារព័ត៌មានអន្តរជាតិចេញផ្សាយជាភាសាអង់គ្លេសនៅក្នុងប្រទេសកម្ពុជាដែលមានកំណត់តាំងពីឆ្នាំ1960និងខ្ញុំហេងសុគន្ធារីVOD ភ្នំព
ពលរដ្ឋអន្តរជាតិលោកនេះនៅបានស្ដាប់បទវិភាគមួយសួរថាតើសារគម្រាមបិទសម្លេងឯករាជ្យឆ្លោះបញ្ចាំងអ្វីទៅដល់ដំណើរការបោះឆ្នោតឆ្នាំ 2013 ពលរដ្ឋអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតា ព័ត៌មានអន្តរជាតិចាប់ផ្ដើមចេញពីតុលាការនៃប្រទេសវៀតណាមកាត់ទោសអ្នកពាក់ព័ន្ធទៅនឹងអំពើពុករលួយចំនួន56នាក់អតីតប្រធានធនាគារម្នាក់និងបុគ្គល56នាក់ផ្សេងទៀតត្រូវបានតុលាការវៀតណាមបើកសវនាការកាត់ទោសនៅថ្ងៃច័ន្ទនេះពាក់ព័ន្ធទៅនឹងការលួចបន្លំលុយធនាគារឯកជនមួយអស់រាប់លានដុល្លារគោលនយោបាយសំខាន់មួយក្នុងចំណោមគោលនយោបាយសំខាន់ផ្សេងៗទៀតរបស់គណៈបកកុម្មុយនីស្តវៀតណាមគឺការប្រយុទ្ធប្រឆាំងយ៉
สวนาการในไทยจันนี่บานนมครูนอติตะประเทศกรมหุ่นอกเซียนแบ่งลูกฮาวันถามดาวเจ้าปีบอดปอดกมใจเขาฉบับจำนวนมุพยใบเลียนดอลลาร์อเมริกกาปีชนะปีป้อนดอกปีลูกถามรวมจมวยแนทเฟอร์การในธนิกีหนึ่งแนทจำนวนห้าสิบแนทสิงติดได้แปะปอนตนึงการในธนิกีอกเซียนแบ่งประชุมบกตนึงการเจ้าประกันจิจารการในแปะปอนตนึงการปอดกำใจเขาฉบับได้ตรึกบักสวนาการระยะเปรมุพยไงคือจับปีไงจันดามสัปดาห์นี้บาตามตมหุมตุในการเจ้าประกันคือเนี่ยแปะปอนแตงนี้พิจารณาประชุมมุกตนึงการกัดตุประห้าชีวิตสวนาการนี้คือเมียนการจูรวมปีเนี่ยแปะปอนรวมเมียนเมทีวีการเปียกได้จำนวนห้าสิบเนี่ยหนึ่งสะใสได้บานดังลือเรื่องนี้เมียนจำนวนปรำปีร้อยเนี่ยปรมินอันตรายเชียนมวยเตี๋ยแตะตรงตนึงสตรายจนเชียนอันโดนในซีมันเนี่ยตรายบานกัดตุแปะปอนตนึงการปนปองเบากรอบใบอัตเขียดในจิตปีเมียนโปรตีนีทปไดตุลาการในติกรงจาการ์ตาในประเทศอินโดนีเซียบานกัดตูสตรีมันเนี่ยเอาจอบปนเทนิกีประมาณปีชั่นนำคนละปีบอดปนปองบอมตูกรอบใบอัตเขียดปนตายตราบานสมัติกัดสายจิริวโรคเขินหนึ่งตุบสกัดบานมุนการในนิกาดลางซาปอร์เมียนชาแนลยูเอเซียบานจบสายแถสตรีลูกหนุ่มชมูดัมยูลาโนวีอายุมุเพย์ประมาณใบชั่นนำตราบานจับครูนตังปีชั่นนำมุนได้ส่องสายทาเรียบจอมกาเอากรอบใบอัตเขียดบ่มตู้เนวิเมียนประเทศนีเทปใดเนกราติกรงจาการ์ตาได้สตรีลูกหนุ่มตราบานคอร์คลุนจิมวยสวามไม่ระบอกก่อนอันดูนิสีคือจีโปรตีได้การศาสนาอิสลามทมจิงเกลือปิภพลูกหายปัจจุบันกำปงแต่รงกากำเรียมกำไฮยังขลังปีกรมเพรเวกรรมบรรทบปีเมียนจรรในกาโฮโจลบนแทมเตียนปีปุกรมไอเอสจำในปรมีนอันตรายเจียดจงกร้อยจุ่มวิงกาสายพีในสารทิศกิมีในขนงปฏิอังเลอัญญาโทอังเลบานในดังท่ามนุประมาณเจียงบริเนี่ยตราบานบรรจุนตือเชียบานในมณฑีเป็ดบรรทบปีสายเชียวโรคเคิงแถโรงพอลปะปอลปีการลิทเลียสารทิศปุลในดับบอลชนในขังการกาปีไงอาทิตย์มาสันเหม่งซาปรมีนบีบีซีบานจบสายกาปีไงอาทิตย์มาสันเหม่งท่ามีนกาจมเลียมนุในกันไลชนในหนุเจงเตโรกันไลมีนสวัสดิภาพกลายเป็นเนื้อเนื้อตีนุมีนาการะกระหายพเนจรหนึ่งชื่อบ่มปงก่อระบายกาปีวิจัยบันดาลในขนมตีเป็ดบานบรรจัดท่าเป็นนิปุกเกกงปงแต่ปิจิบาลมนุษย์จำนวนมวยร้อยสามสิบใบเนี่ยกรมสลายเชียวปัญหาหนีบ้านในดังแถสารทิศได้สายพีนุอาเจงปีสมบทดาวซองสายแถเจงปีกรมหุ่นมวยระบบบารังปนตายในมันตอนเมียนกาซอนในทานเจละเจี๊ยบเพลก้าในหลายตีกรมการเงินบานรุกเคยท่าในขนมจำนำมนุษย์เชียงบุรีเนี่ยหนุคือเมียนห้าสิบเนี่ยได้บรรจัดท่าโรงพอลปาปอลคลังเตลือพเนจหนึ่งบ่งปงก่อได้เมียนอาการะกระดายหนึ่งกระหายลูกเนี้ย
ไอสตับหรืออ่านปอดดมิ้นวีโอดีล้างเว้นตามประชากิหะตุมปัว www.vodhotnews.com วิทยาประตักาจะเป็นเมียนกิจพรมเพียงสันติสันติเพียบตีกรงปารีมาภายใบตัวลามกกัมพูชีบานเรียบจำกาบชนาจิตเตียงตัวรอปรามชนามดองดำใบจระเข้ไม่ดังน้อมแต่งธนาจีนดังธนาครองจีมกดอเป็นนี้ประตูใบจีขณะปะประจีจนในแต่เมียนสำเร็จชนาน้อมมกขณะปะดอเตยแต่งธนาจีนดังธนาครองจีกระด้อยก็เคยสังเกตเคยท่านในชนามปีปอนดอใบขณะปะประจีจนบานบัดบองกะไอดำนางเรียอ้อมาภายอาสนะในชนามปีปอนดอปรำปีบานบัดบองดำนายเมคุมจากสังกัดออปรามโรยเตียนับเป็นทำไมนี้เราทำปีบาลบานบัญชีบัตรวิชีสถานระบบสารรำเร็จและทว่าการตะลึกอภิบาลกันในกัมพูชีนั่งประปอนสอบสายไอจีรีมือจำนวนเตี้ยสำอางโดยสำอางปีวิทยาการฉบับแต่การบัญชีบัตรสำเร็จไอจีรีจังนี้ฉลองบัญชังโดยมันได้จะดำดำนาการบอชนาชนำปีปอนดับรำใบขังมกแต่ตอนนี้สมสำหรับบัตรวิเพียได้เรียบเรียงได้ลงย่อมสุขอนนักวิพากษ์เลือกลางทางการได้ปะการนำนายเคลียเจ้าพิจิตรประยุพิบในชนามปีปอนับใบหนึ่งชนามปีปอนับประปีนี้อาจิมูลาหะจมบองมุ้ยจมรุ่งไอปุกีบังการสากุมเรียมจีประพ้อนดำใบบานบรรทออการนำนายกล่าวการบัญชนาชนามปีปอนับประใบสานโยบายใบกุมเรียมจีหยุดยอบได้สาธินะจุนทลอบลือกันลองเตนุคือระดับพิบตุสังเครียมบากระนาปะปัจจุบันการปัจจิจังชนาทสากุมเรียมทานหนึ่งจำนายมนุษย์มรอยตุปีรอยเนี้ยดำใบกาปีสันติพีกรมเรียมปรากฏใส่บังกราบเนี่ยเฮียนต่อว่ากรมเรียมกรมองการสังคมสิวลคลอมมือกาบอชนาจีดามอภัยได้สะกมชีดหนึ่งอันตรายเพียบพะอัลจิงกินุคือรัฐบาลบัญชีบัตรจีสถานประชีตไตแอนดีไอระบอสารอดับเล็กประจำกัมพูชีหนึ่งวิธีนักเลือกประปอนซับไซมวยจำนวนเชียนดอบัตรสำเร็จไอกรีดโดยจีวิชูอาซิสไรวิชูสำเร็จสารอดับเล็กวีโอเอหนึ่งวิชูสำเร็จประชีตไตวีโอดีพองได้ขณะกาบอชนาจิตโจมดอลตาวิธีนการนี้ฉลองบรรจังไว้ครับปีดำเนินชูตะการกบชนาวปีปอนดับระบายศาสตราจารย์จิสันยุบายโลกโซจันท่าบานเลือกลางท่าสากุมริมนั่งบัญชีบัตรสำเร็จไอกรีนี้โลกวิพีท่าอาชีพายนกะระบบปะการอำนาจมันฉบับล้อปีกากรุบกรองอำนาจในกราวกาบชนาวชนามปีปอนดับระบายหาอีกบานเจียมผัดสังคมสิวลนั่งสำเร็จไอกรีได้ดาวตู้เชียญากันดาลิเจนปีตีลินประกุดมุนกาบชนาวมดอลโลกโซจันทาวิพีได้ทายุนกานุก่อนหนึ่งจุ่มรุ่งเอาเมียนกาบซับสายแต่กูนโยบายระบอบปะการนำนายแต่มุ้ยระหดดอลทั้งไงบอชนาวขณะได้ปัญหาระบอบปิจิพรอดมุ้ยจุ่มนู้นมันตรายบานดอกสลายในลายหนูเรื่องกับนักการจังกราวนี่ยังเคยเรียนการทำเรียนผมให้การปรับประหารวิหารศาสตร์จุ่มนู้นโดยเฉพาะปรากฏใส่ปลาอีชดามหรือว่าสังเครียมอีชดามตอนนี้จะตั้งแต่ที่ทราบว่าได้ทำเรียนด้านมัชนาวไปหนึ่งกระดาษเซ็นเซอร์ด้านการรัฐบาลการบัตรทบันพอดีเรียนไอเกรย์มัชนาวเอาการนั้นก็จีบทานไปได้เรียนด้านการมัชนาวท่องได้ก็จะเป็นเส้นที่รับผิดชอบกระดาษการเงินในแต่มันอาจจะตัวบันเลยชนะชนะเนาะอาจจะเรียนปัญหาการล้างกรอยกาบชนาวจีบิไซน์ต้องเกี่ยวกับนักการประกาศรัฐบาลชนาวนะครับแต่มันบอกคืออาจจะมีการบัดมันเอาซับไซน์ที่รัฐบาลชนาวได้ชนะนะครับก็ปัจจัยโลกโซจันทาวิพีทายุนนักการรัฐบาลกำปองแต่เรื่องนี้มันบานจุดนั้นดอลปฏิจิตีก็คือถ้าการเมืองยิ่งเป็นขัดบางทั้งหมดยิ่งขัดบางทีนี่คือจะต้องการเทปสลับฉบับในเรื่องชามสาธิตนะก็ในทางการบัญชีเราเมื่อที่เราบัตรบ้านดูตราไตสักคนบัญชีเรื่องตัวปฏิทินประกันระยะวิธีเชิดตัวไตนั่งบ้านประกาศตัวสปอร์มันอาจจะเป็นคนนี้ประกาศตัวสปอร์ท่าประเทศนี้มีบัญชีเราโดยเฉพาะยุคทว่ามันจะได้ที่ฉันก็ทำสถานการณ์อาจจะตลอดตัวไปติดการวิ่งอาจหนึ่งกรรมชีอาจจะตัวตอนกรรมในขณะเป็นรัฐนามวยฉันกรรมชีมันดาวในเรื่องของเชิดตายดูใจใจในทางรัฐธรรมนูญตู้จีจางนารอดบรรทัยกระทรวงปอร์มียนลูกคิวกันยรัฐบันโบสไรท้าวิธีนักการบัดองการดีไอหนึ่งประป้วนสอบสายมวยจำนวนลูกท้าชีจำนัดการฉบับ
យ៉ាងនេះក្តីអ្នករីការពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាលោកស្រីរ៉ូណាស្មីតបានវាយតម្លៃថាកម្ពុជាកំពុងដើរទៅរកស្ថានភាពដ៏គ្រោះថ្នាក់មួយសម្រាប់ធានាយុត្តិធម៌ការបោះឆ្នោតឆ្នាំ2017ខាងមុខតាមរយៈច្បាប់គណៈបដិយោបាយច្បាប់គ្រប់គ្រងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធតុលាការមិនឯករាជ្យជាដើម អ្នកឯកទេសវិទ្យាសាស្ត្រនយោបាយនិងអភិបាលកិច្ចលោកច័ន្ទវិបុលបានលើកឡើងថាប្រទេសដែលប្រកាន់លទ្ធិប្រជាធិបតេយ្យលោកថារដ្ឋជាអ្នកជំរុញការអនុវត្តច្បាប់សង្គមស៊ីវិលអ្នកនយោបាយមិនកាន់អំណាចវិស័យឯកជននិងសារព័ត៌មានជាអ្នករំលឹកពីភាពអសកម្មដើម្បីជំរុញអភិបាលកិច្ច លោកច័ន្ទវិបុលលើកឡើងថាបារតថាភិបាលដាក់សម្ពាធទៅលើស្ថាប័នទាំងបីនេះលោកថាពលរដ្ឋនឹងខ្វះព័ត៌មានឈានទៅជ្រើសរើសមេដឹកនាំខុស នៅពេលដែលការសម្រេចចិត្តមួយខ្វះខាតព័ត៌មានពេញលេញចំណុចទី1សំខាន់បំផុតគឺការសម្រេចចិត្តនេះអាចជ្រើសរើសមេដឹកនាំខុសចំណុចទី1ចំណុចទី2ទៀតគាត់អាចតាមដានមើលអំពីសកម្មភាពរបស់កជបទេនៅពេលដែលសម្ពាធនយោបាយឬក៏ខ្វះខាតព័ត៌មានកើតឡើងអញ្ចឹងគាត់មិនបានដឹងថាតើការបំពេញមុខងាររបស់កជបនេះមានប្រសិទ្ធភាពកម្រិតណា ចំណុចនេះឯងគឺអាចជំរុញឲ្យការបោះឆ្នោតមួយដែលទោះបីជាមានការបោះឆ្នោតឡើងក៏ដោយប៉ុន្តែមានដឹកនាំដែលកើតចេញពីការបោះឆ្នោតនេះអាចជាមានដឹកនាំដែលប្រជាពលរដ្ឋគាត់ធ្វើការសម្រេចចិត្តខុសឬក៏ដោយសារតែ ការគេងបន្លំនៃលទ្ធផលបោះឆ្នោតណាមួយជាការកត់សម្គាល់បន្ទាប់បីជាមានការរិះគន់ថារដ្ឋាភិបាលបានដាក់សម្ពាធដល់អ្នកខ្លោមើលការបោះឆ្នោតអ្នកធ្វើការផ្នែកសិទ្ធិមនុស្សប្រព័ន្ធផ្សព្វផ្សាយឯករាជ្យក៏ដោយក៏ប៉ុន្តែគេសង្កេតឃើញថាមេដឹកនាំគណៈបកកណ្ដាលអំណាចលោកហ៊ុនសែនបានចោះជួបកម្មករនៅតាមរោងចក្រមួយចំនួនប្រកាសពីការដំឡើងប្រាក់ឈ្នួលដល់កម្មករ160-180ដុល្លារសម្រាប់ឆ្នាំ2008និងបានប្រាប់ពីគោលន
លោកច័ន្ទវិបុលវិភាកទៀតថាស្ថានភាពនយោបាយនៅពេលនេះបង្ហាញថារដ្ឋាភិបាលបានត្រៀមខ្លួនទៅកាន់ការបោះឆ្នោតឆ្នាំ2018ក៏ប៉ុន្តែលោកថាយន្តការនោះពោពេញទៅដោយការគំរាមកំហែងដល់អ្នកឃ្លាំមើលការបោះឆ្នោតសង្គមស៊ីវិលដែលសកម្មនិងប្រព័ន្ធផ្សព្វផ្សាយដែលនៅតែបន្តសរសេររឿងរសើបរបស់រដ្ឋាភិបាលនិងគណបកដែលងាយរងគ្រោះ ខ្ញុំជាបាច់ជាសះទេតែយើងមិនហ៊ានធ្វើការវិដំឡៃដោយអារម្មណ៍ទេយើងឃើញថាការធ្វើបែបនេះគឺក្នុងក្នុងបបផែតគម្រាមកំហែងដល់អ្នកប្រជាធិបតេយ្យហើយនឹងក្រុមដែលរួមចំណែកយ៉ាងសកម្មនៅក្នុងសកម្មភាពខ្លុំមើលនិងតាមដានការបោះឆ្នោតអញ្ចឹងយន្តការនេះគឺដើម្បីបំបាក់ស្មារតីសម្រាប់អ្នកទាំងអស់គ្នានោះទេបាទខ្ញុំមិនជឿជាក់ថា ការបោះឆ្នោតឆ្នាំ2018នឹងបាត់ទេឬក៏មិនកើតមានទេខ្ញុំនៅតែយល់ថាការបោះឆ្នោតនៅតែកើតមានប៉ុន្តែនេះគឺជាយន្តការនៃការបំបាក់ស្មារតីឬការគម្រាមកំហែងផ្នែកនយោបាយសរុបជារួមអ្នកវិភាគលើកឡើងថាអ្នកដែលងាយរងគ្រោះចាប់ពីពេលនេះរហូតដល់ថ្ងៃបោះឆ្នោតឆ្នាំ2018នោះគឺមានអ្នកខ្លាំមើលការបោះឆ្នោតសង្គមស៊ីវិលដែលសកម្មជំរុញឲ្យគោរពសិទ្ធិមនុស្សប្រព័ន្ធផ្សព្វផ្សាយដែលមិនចំណុះរដ្ឋាភិបាលដោយព
ประยาวเชียนุตีขยมยมสุขอนวิโอดีพนมเปญบาทเหล่านั้นจิตติเมตรัยมันนั้นบรรจับการเวทีปรมีนเป็นเรื่องเงียบบอกวิโอดีขยมส่งสังขารปรมีนสำคัญเมียนโดยต่อเติร์องการพระราชจำนวนทั้งมวยระบอบอเมริกันเอาตลอดกัมพูชีอันนี้ย่าได้องการ NDI บันตองการเงียหลังวิ่งดำไปถึงนี้ดอกการบัชนาในชั้นนำกลอยปัตย์มันตรีประกาศนำนัดนิยธากัมพูชีมันตรีการจำนวนระบอบอเมริกันตีกับประชุมสภาดามนประเทศคณะปะอมนัดขมายตะบานตุลาการสำหรับพระราชติดโตดับปนธนิกีปรามชั้นนำเปียปอนตันการริกลบรรจุกองตัวเตอร์พรมแดนจมวันประเทศลาวในงานนี้ประเทศสลายตีคณะปะอมนัดขมายประเมียนท่านดังทเวปาตกรรมประชังตันการจับขลุ่นประเทศปะระบอกขลุ่นอย่างไรนักมีมนุษย์เนี่ยบานสลับนั่งมันเนี่ยตีรงระบุขนมหัดกาบะรนดาวจิจรายมีมวยกันไล่ในขนมสกสมโบขนมขาดกระเจนในไงดีอาติการตะโกบาสกสมโบโลกบนเชิญบ้านอ้อยวีโอดีดังทาหัดกาบะรนดาวได้จิจรายมีนุการล้างนภูมิโอโปคุมกบาดำไรสกสมโบโดยบรรดาลอยกรรมกรมันเนี่ยบานสลับเป็นบรรจุตะดอนมันตีเป็ดนั่งมันเนี่ยตีรงระบุได้ช่วยนั่งประอบเชิงขังช่วยกำปองสำหรับชีวานั่งมันตีเป็ดโดยขณี
ពលរដ្ឋរស់នៅជាង140សិបគ្រួសារអះអាងថាកាលពីពេលកន្លងមករដ្ឋាភិបាលបានយកពួកយកដីពួកគេទៅធ្វើជាបន្ទាទាហានហើយនៅឆ្នាំ2000ថានឹងប្រគល់ដីនោះឲ្យពួកគេវិញប៉ុន្តែមកដល់ថ្ងៃនេះពួកគាត់មិនទាន់ទទួលបានដីនោះមកវិញទេនៅថ្ងៃច័ន្ទនេះពួកគាត់បានស្នើទៅដល់រដ្ឋាភិបាលជួយអន្តរាគមន៍ពន្យារការដោះស្រាយបញ្ហាដីធ្លីនេះឲ្យបានឆាប់ចប់ខណៈដែលបញ្ហានេះអូសបន្លាយជាង10ឆ្នាំមកហើយ បាននាយករដ្ឋមន្ត្រីកម្ពុជាបានបញ្ជាទៅកាន់រដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មឲ្យដោះស្រាយសំណងជូនពលរដ្ឋនិងបញ្ជាឲ្យផ្លាស់ប្តូររបៀបនៃការកាត់ថ្លៃទឹកឡើងវិញដោយអះអាងថាលោកទើបតែដឹងថាតម្លៃទឹកនៅទីក្រុងភ្នំពេញមានការកើនឡើងដោយធ្វើឲ្យអ្នកប្រើទឹកត្រូវបង់ច្រើនដូចជាអ្នកប្រើច្រើនលោកហ៊ុនសែនបានសរសេរទៅលើទំព័រ Facebook របស់លោកនៅថ្ងៃទី23/5នេះថាលោកបានបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មនិងសិប្បកម្មលោកចោមប្រសិទ្ធឲ្យទៅធ្វើការជាមួយនឹងរដ្ឋកតទឹកដើម្បីឲ្យរដ្ឋកតទឹកវិលត្រឡប់ទៅអនុវត្តរូបមន្តដើមវិញនិងបញ្ជាឲ្យសងប្រាក់ទៅឲ្យប្រជាពលរដ្ឋវិញនៅទឹកប្រាក់ដែលបានយកលើសពីពលរដ្ឋ ភ្លាមៗបន្ទាប់ពីលោកហ៊ុនសែនមានប្រតិកម្មរដ្ឋកតទឹកស្វ័យយ័តក្រុងភ្នំពេញបានចេញសេចក្តីជូនដំណឹងនៅថ្ងៃនេះដែលបានសុំទោសចំពោះការគណនាថ្លៃទឹកថ្មីរបស់ខ្លួននិងថាធ្វើការកែតម្រូវរបៀបគណនាតាមរូបមន្តចាស់វិញដោយថានឹងសងប្រាក់ទៅដល់អតិថិជននៅតម្លៃប្រាក់ដែលលំអៀងកន្លងមកនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមលោកសនជ័យបានគាំទ្រចំពោះចំណាត់ការរដ្ឋាភិបាលនេះតែលោកថាវិហាក់បីដូចជាយឺតបន្តិច
រដ្ឋាភិបាលបានចេញអនុក្រឹត្យមួយដែលផាកពីនៃទៅដល់អ្នកចោលសម្រាមពាសវាលពាសកាលហើយប្រឈមទៅនឹងផ្លូវច្បាប់នៅតុលាការទៀតផងប៉ុន្តែនៅតាមមាត់ទន្លេក្នុងខេត្តក្រចេះមានការចោលសម្រាមនៅក្នុងទឹកទន្លេយ៉ាងអនាធិបតេយ្យបើទោះបីជាទីនោះមានដាក់ធុងសម្រាមក៏ដោយបាទកសែតកម្ពុជាដេលីត្រូវបានរដ្ឋាភិបាលកំណត់ឲ្យបងពុនចំនួន 6 លោកនៅនេះអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលល្ងាចរបស់ VOD ដែលបានផ្សាយជូនលោកនៅនេះអ្នកស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទហ៊ុនស្រីវត្តនិងអ្នកបញ្ជាម៉ាស៊ីនផ្សាយរួមទាំងសហការីសូមអរគុណសូមជម្រាបលា